បាទឥឡូវនេះខ្ញុំបានធ្វើការដកហ្នឹងប្រហែលជាខ្ទង់2ម៉ោងបងប្អូនទាំងគ្នាលុយនេះគឺបានធ្លាក់ចូលទៅកាន់ PayPal របស់ខ្ញុំតែម្ដងបាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការដកលុយបាទជាមួយនឹង app របស់បរទេសមួយដែល app នេះគឺមានលក្ខណៈងាយស្រួលមែនទែនក្នុងការរកលុយដោយគ្រាន់តែបងប្អូនទាំងគ្នាធ្វើការដំឡើង app មួយនេះបាទគឺ earn money នេះណាបាទយើងគ្រាន់តែដំឡើងមកជាគោលហើយនៅក្នុង app នេះក៏បានធ្វើការដាក់នៅ app ផ្សេងៗជាច្រើនទៀតហើយបងប្អូនទាំងគ្នាបាទធ្វើការដំឡើងដើម្បីទទួលបានបន្ទុកនេះបន្ទុកគិតជាខ្វាញ់ណាហើយគ្រាន់តែបងប្អូនទាំងគ្នាធ្វើការដំឡើង app មួយហ្នឹងបាទយើងធ្វើការ play ត្រឹមតែ3នាទីតែប៉ុណ្ណោះគឺបងប្អូនទាំងគ្នានឹងទទួលបានបន្ទុកហើយបន្ទុកនេះគឺគិតនៅខាងលើនេះតែម្ដងណាគិតខាងលើនេះហើយបន្ទុកទាំងអស់នេះគឺបងប្អូនទាំងគ្នាអាចធ្វើការដកលុយចូល PayPal ក៏បានឬក៏បងប្អូនទាំងគ្នាអាចធ្វើការបញ្ចូលនៅការទូរស័ព្ទដៃក៏បានដែរណាវាមិនជាបញ្ហាទេគឺស្រួលមែនតើតោះឥឡូវបងប្អូនទាំងគ្នាបន្តិចទៀតខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងគ្នាពីរបៀបនៃការចុះឈ្មោះបាទនិងរបៀបនៃការដកលុយប៉ុន្តែពេលនេះសម្រាប់បងប្អូនដែលថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំបាទសូមបងប្អូនទាំងគ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបាទបន្តមកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើកន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការបាទរកលុយតាម website ឬក៏តាម app ផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះតោះឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការចុះឈ្មោះបន្តិចសិនបាទហើយសម្រាប់បងប្អូនដែលប្រើប្រាស់នៅទូរស័ព្ទដៃ Android បងប្អូនគ្នាអាចចូលទៅកាន់ Play Store បាទបន្តមកទៀតបងប្អូនគ្នានឹងឃើញប៊ូតុង search ខាងលើនេះយើងគ្រាន់តែចុចត្រង់ចំណុចនោះមកបាទបងប្អូនគ្នាគ្រាន់តែ search ពាក្យថាបាទ earn money នេះមកណាតាមអ្វីដែលខ្ញុំបានបង្ហាញនេះបាទគ្រាន់តែ search មកនៅពេលដែលឃើញហើយបងប្អូនគ្នាគ្រាន់តែធ្វើការ install ណាយើងចុចលើពាក្យថា install នេះមកបាទបន្តមកទៀតបងប្អូនគ្នានឹងឃើញទម្រង់បែបនេះបាទនៅពេលដែលយើង install ហើយបងប្អូនគ្នានឹងឃើញពាក្យថា open បាទអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថា open មកបាទឥឡូវយើងនឹងចូលមកកាន់ចំណុចនេះមួយទៀតហើយមកដល់ចំណុចនេះខ្ញុំសូមបញ្ជាក់ទីសិនសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយជាមួយនឹង app មួយនេះណាបាទសូមបងប្អូនគ្នាធ្វើការចុះឈ្មោះជាមួយនឹង email ដែលយើងបានធ្វើការបង្កើតជាមួយនឹងគណនី PayPal ណាព្រោះអីដោយសារតែ app មួយនេះនៅពេលដែលយើងបាទ connect ជាមួយនឹង email ដែលយើងបានបង្កើតនៅ PayPal ហើយ app មួយនេះនឹងធ្វើការវេលុយចូលទៅកាន់ PayPal របស់យើងអូតូតែម្ដងបាទអញ្ចឹងការចុះឈ្មោះគឺយើងមានតែមួយរបៀបទេគឺចុះឈ្មោះជាមួយនឹង Google មានន័យថាចុះឈ្មោះជាមួយនឹង email ដែលយើងបានបង្កើតនៅគណនី PayPal ណាมันមានការចុះឈ្មោះតាមវិធីផ្សេងទេតោះឥឡូវដើម្បីធ្វើការចុះឈ្មោះបានយើងគ្រាន់តែចុចលើពាក្យថាបាទ continue with Google យើងចុចលើនឹងមកបាទនៅពេលដែលចុចលើនឹងហើយបងប្អូនទាំងអស់គ្នានឹងឃើញ email បាទនៅ load នៅត្រង់ចំណុចនេះហើយអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវរើស email ណាមួយដែលយើងបានធ្វើការបង្កើតនៅគណនី PayPal ទទួលបានជោគជ័យណាយើងត្រូវធ្វើការរើសមួយអញ្ចឹងសម្រាប់ខ្ញុំនឹងធ្វើការរើសមួយដែលខ្លួនឯងបាទបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះមួយទៀតបាទអត់មានអីត្រូវបានទេយើងគ្រាន់តែចុចលើពាក្យថា grade នេះមកណាយើងចុចលើនឹងមកបាទបន្តមកទៀតបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់បែបនេះបងប្អូនខ្លះប្រហែលជាអត់ load មកត្រង់ចំណុចនេះទេប៉ុន្តែខ្ញុំគ្រាន់តែធ្វើការបង្ហាញទេបើសិនបងប្អូនណាដែល load ទម្រង់ដូចរបស់ខ្ញុំណានៅពេលដែល load ចូលមកទម្រង់បែបនេះបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថានេះឃើញទេ GetTocash អញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើនឹងមកបន្តមកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះហើយបាទយើងគ្រាន់តែចុចបើកវាមកបាទបើកវាឲ្យដំណើរការនៅក្នុងទូរស័ព្ទដៃរបស់យើងមកណាយើងគ្រាន់តែចុចបើកមកបាទនៅពេលដែលយើងចុចបើកហើយបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ dashboard នៃ app មួយនេះហើយណានឹង app មួយនេះហើយដំបូងឡើយគឺបងប្អូនទាំងអស់គ្នាគឺឃើញខ្វាញ់របស់បងប្អូនទាំងអស់គ្នាគឺ$00ដូចរបស់ខ្ញុំអញ្ចឹងប៉ុន្តែដើម្បីធ្វើការទទួលបានខ្វាញ់ហ្នឹងនៅលើហ្នឹងណាយើងត្រូវធ្វើការដំឡើងនៅ app ទាំងអស់នេះឃើញទេដំឡើងនៅ app ទាំងអស់នេះបាទឥឡូវខ្ញុំនឹងចូលទៅកាន់ទម្រង់នៃ app របស់ខ្ញុំដើម្បីធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបន្ថែមទៀតបាទឥឡូវបងប្អូនគ្នាខ្ញុំបានធ្វើការដំឡើង app នឹងគ្រប់បាទ1000បន្ទុកអី1000បន្ទុកគឺយើងបាន$1ណាឥឡូវខ្ញុំនឹងធ្វើការបង្ហាញមួយសិនឥឡូវខ្ញុំមានបាទ1027អញ្ចឹងយើងគ្រាន់តែចុចលើពាក្យនេះឃើញទេយើងចុចលើពាក្យខ្វាញ់នឹងមកបាទយើងគ្រាន់តែចុចលើពាក្យថា play មកបាទបន្ទាប់មកយើងនឹងចូលមកកាន់ចំណុចនេះហើយបាទយើងនឹងឃើញ app មួយនេះដើម្បីធ្វើការដំឡើងអញ្ចឹងវាមាន19មេយើងគ្រាន់តែធ្វើការ install មកបាទឲ្យបងប្អូនគ្នាអាចធ្វើការរងចាំតិច
ខ្ញុំនឹងធ្វើការដំឡើងវាឲ្យបានពេញសិនបាទឥឡូវបងប្អូនអ្នកគ្នាខ្ញុំបានធ្វើការដំឡើង app មួយនេះបានពេញហើយអញ្ចឹងដើម្បីទទួលបាន coin បាទបន្ទុកនេះណាយើងគ្រាន់តែចុចលើពាក្យ open បាទចុចលើពាក្យ open មកបាទអញ្ចឹងយើងគ្រាន់តែបាទធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះសិនណាដើម្បីទទួលបាននៅបន្ទុកបាទបងប្អូនអ្នកគ្នាគ្រាន់តែធ្វើការ play បាទជាមួយនឹង app មួយនេះបាទត្រឹមតែ3នាទីមកគឺយើងនឹងទទួលបានបន្ទុកអី app នេះខ្ញុំក៏មិនដឹងថាតើត្រូវលេងជាមួយវាដោយរបៀបណាខ្លះដែរបាទដោយសារតែ app នេះវាថ្មីច្រើនអញ្ចឹងណាបាទអញ្ចឹងហើយខ្ញុំមិនដឹងថាត្រូវលេងជាមួយវាដោយរបៀបណាទេយើងគ្រាន់តែចេះតែចុចទៅបាទព្រោះយើងអត់ដឹងថា app មួយនេះលេងមកអញ្ចឹងណាយើងគ្រាន់តែធ្វើការ play វាឲ្យបានប្រហែលជាខ្ទង់3នាទីទៅគឺបងប្អូនទាំងអស់គ្នានឹងទទួលបាននៅបន្ទុកហើយបាទឥឡូវបងប្អូនទាំងអស់គ្នាដោយកុំឲ្យខាតពេលយូរណាខ្ញុំគ្រាន់តែបង្ហាញអញ្ចឹងទេឥឡូវខ្ញុំនឹងចូលទៅកាន់ app វិញបាទនៅពេលដែលបងប្អូនទាំងអស់គ្នាលេងប្រហែលជាខ្ទង់3នាទីគឺវានឹង load មិញហ្នឹងគឺមានតែ1020ប្រហែលបន្ទុកទេឥឡូវហ្នឹងគឺយើងនឹងទទួលបានបន្ទុកគឺឡើងមកលើឃើញទេបាទឥឡូវយើងដើម្បីចង់ដឹងថាតើបន្ទុកបានពិតប្រាកដឲ្យយើងមើលកន្លែង history នេះបាទនេះគឺជាបន្ទុកដែលយើងទទួលបានហើយ app ខ្លះក៏យើងអត់បានដែរណាគឺយើងអត់ទទួលបានដែរនេះឃើញទេ50បន្ទុកនេះ50បន្ទុកនេះគឺ fail បាទគឺខូចទាំងអស់បាទអានេះគឺខូចដែរអញ្ចឹងចំណុចដែលបូកនេះគឺជាចំណុចដែលយើងទទួលបានបន្ទុកពិតប្រាកដហើយឃើញទេបាទឥឡូវនិយាយទៅគឺវាមានតាមហ្នឹងបាទឃើញទេយើងអាចមកមើលខ្វាញ់2ខ្វាញ់3ហ្នឹងមកឃើញទេបាទបើសិនជាចង់ធ្វើការដកលុយយើងត្រូវកលេចមកមើលពាក្យថា redeem ណា redeem នេះមកបាទដល់ចំណុចនេះគឺបងប្អូនអ្នកគ្នាអាចធ្វើការបាទដកលុយបានហើយយើងអាចធ្វើការបញ្ចូលនៅកាតទូរស័ព្ទដៃក៏បានដែរខ្ញុំគិតថាបងប្អូនភាគច្រើនគឺក៏អត់ចង់បញ្ចូលទេនៅកាតទូរស័ព្ទប៉ុន្តែចង់ធ្វើការដកលុយចូលទៅកាន់ PayPal វិញណាឥឡូវដើម្បីធ្វើការដកលុយចូលទៅកាន់ PayPal បានបងប្អូនអ្នកគ្នាប្រហែលជាបានឃើញហើយគឺយើងមិនអាចធ្វើការបំពេញនៅ email បាទ PayPal បានទេអញ្ចឹងមានន័យថាយើងគ្រាន់តែចុចលើពាក្យថា withdraw នេះមកបងប្អូនអ្នកគ្នាលុយនេះគឺនឹងវាចូលទៅកាន់បាទគណនី PayPal របស់បងប្អូនអ្នកគ្នាអូតូដែលយើងបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះតែម្ដងតោះឥឡូវខ្ញុំសូមបង្ហាញតិចនៅត្រង់ចំណុចនេះគឺគេដាក់ថាបាទ1000បន្ទុកគឺយើងទទួលបានបាទ$1ការដកលុយបានរហូតដល់$100បើសិនជាយើងទទួលបានបាទនៅ100000បាទ100000បន្ទុកបាទ100000បន្ទុកតោះឥឡូវដើម្បីឲ្យទៀតថាយើងមានប៉ុន្មានបងប្អូនគ្នាមាន5000បន្ទុកហើយនៅត្រង់ចំណុចនេះ$1អញ្ចឹងយើងគ្រាន់តែចុចកន្លែងនេះមកបងប្អូនគ្នានឹងឃើញឃើញទេបាទគឺយើងដក$1បើមិនយើងចង់ដក$100យើងចុចលើ$100ហ្នឹងមកណាប៉ុន្តែសម្រាប់ខ្ញុំមានតែ$1ទេអញ្ចឹងខ្ញុំចុចលើពាក្យថាបាទ$1 PayPal តែម្ដងណាបាទឥឡូវដើម្បីធ្វើការដកលុយបងប្អូនគ្នាអត់មានអីត្រូវពិបាកទេយើងគ្រាន់តែចុចនៅលើពាក្យថា withdraw ណាលើពាក្យថា withdraw នេះតែម្ដងមកនេះបងប្អូនអ្នកគ្នាគឺគេបង្ហាញហើយPayPal ដែលយើងបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះគឺនៅខាងលើនេះណាបាទហើយការ exchange បាទ exchange ហ្នឹងគឺ1000បន្ទុកគឺស្មើនឹង$1 cash បាទឃើញទេបាទតោះឥឡូវយើងគ្រាន់តែចុចលើពាក្យថា entry ណាយើងចុចលើពាក្យថា entry នេះមកអូខេអញ្ចឹងបងប្អូនគ្នាធ្វើការរងចាំតិចណាបាទនេះគឺគេដាក់ថាបាទ please check your email ឃើញទេគឺគេឲ្យយើងធ្វើការ check ទៅលើ email របស់យើងហើយរយៈពេលប្រហែលជាខ្ទង់48ម៉ោងអញ្ចឹងមានន័យថាការវេលុយរបស់ app មួយនេះណាបាទគឺវាមានរយៈពេលរហូតដល់48ម៉ោងអញ្ចឹងមានន័យថាប្រហែលជាខ្ទង់2ថ្ងៃណា2ថ្ងៃគឺយើងនឹងទទួលបាននៅចំនួនទឹកលុយនេះនឹងធ្លាក់ចូលទៅកាន់ PayPal របស់យើងហើយអញ្ចឹងវាអាចមុននឹងឬក៏អាចលឿននឹងទៅសំខាន់គឺពាក់ព័ន្ធទៅលើការដកលុយតើមានអ្នកផ្សេងហ្នឹងគេធ្វើការដកលុយដែរឬក៏អត់អញ្ចឹងណាហើយឥឡូវបន្ទុករបស់យើងនឹងគឺបានកាត់ឲ្យបងប្អូនគ្នាបាទគឺនៅតែបាទ77ខ្វាញ់តែប៉ុណ្ណោះapp មួយនេះគឺស្រួលមែនតើបាទគ្រាន់តែធ្វើការ down ហើយយើងធ្វើការដំឡើងវាហើយយើងលេងតែ3នាទីគឺយើងនឹងទទួលបានបន្ទុកហើយបាទអញ្ចឹងបើសិនជាបងប្អូនគ្នាមានចំណាប់អារម្មណ៍ចង់ធ្វើការលេងជាមួយនឹង app មួយនេះបងប្អូនគ្នាអាចធ្វើការចុះឈ្មោះតាមរបៀបដែលខ្ញុំបានបង្ហាញបានហើយសម្រាប់បងប្អូនដែលមិនទាន់ចេះបង្កើតនៅគណនី PayPal អាចមើលបាទ link ពីរបៀបនៃការចុចឈ្មោះនៅខាងក្រោមវីដេអូមួយនេះបានណាខ្ញុំនឹងធ្វើការដាក់ហាញទៅកាន់បងប្អូនគ្នានៅខាងក្រោមវីដេអូមួយនេះហ្នឹងហើយបងប្អូនទាំងអស់គ្នាឥឡូវបងប្អូនទាំងគ្នាអាចធ្វើការរងចាំសិនបាននៅពេលដែលចំនួនទឹកប្រាក់ដែលខ្ញុំបានធ្វើការដកបាទចំនួន$1នេះបានហើយខ្ញុំនឹងធ្វើវីដេអូតជាមួយនឹងវីដេអូពីរបៀបនៃការដកលុយនិងរបៀបនៃការចុចឈ្មោះនេះតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចធ្វើការរងចាំតិចសិន
បាទឥឡូវបងប្អូនទាំងអស់គ្នាបាទឥឡូវនេះចំនួនទឹកប្រាក់ដែលខ្ញុំបានធ្វើការដកជាមួយនឹង app មួយនេះឥឡូវគឺបានធ្លាក់បាទចូលទៅកាន់បាទ PayPal របស់ខ្ញុំហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងបាទនេះបងប្អូនទាំងអស់គ្នានេះគឺជាចំនួនទឹកប្រាក់បាទគឺធ្លាក់មកបាទគឺ$1បាទគឺដកពងហ្នឹងគឺ1000ណា1000ពិន្ទុបាទឥឡូវហ្នឹងពិន្ទុនេះគឺខ្ញុំទទួលបាន477ពិន្ទុទៀតហើយតាំងពីពិតទៅបងប្អូនទាំងអស់គ្នាលេងជាមួយវាណាបាទជាខ្ទង់2ថ្ងៃគឺបងប្អូនទាំងអស់គ្នាអាចធ្វើការដកលុយបានហើយបាទឥឡូវខ្ញុំនឹងបង្ហាញនៅក្នុង Gmail វិញតែម្ដងបាទនេះឥឡូវបងប្អូនទាំងអស់គ្នាយើងអាចចូលទៅកាន់ Gmail យើងដើម្បីធ្វើការមើលថាតើចំនួនទឹកលុយនឹងធ្លាក់មកដែរឬក៏អត់នេះឥឡូវនេះគឺជាចំនួនទឹកលុយបាទគឺ$1តែម្ដងគឺមិនបានកាត់ថ្លៃសេវាទេអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ធ្វើការលេងជាមួយនឹង app មួយនេះបងប្អូនទាំងអស់គ្នាអាចបាទទស្សនាវីដេអូនេះបាទពីរបៀបនៃការចុចឈ្មោះទៅហើយបងប្អូនទាំងអស់គ្នានឹងទទួលបានលុយហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បានលុយធ្លាក់ចូលទៅកាន់ wallet PayPal របស់យើងបានពិតប្រាកដអាចលេងជាមួយនឹង game នេះបានបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ